Yeah.
Amen.
ដីแม่
បងអនព្រះព្រះនាមព្រះបវរសូមត្រង់និមន្តសំដែងឲ្យទីនវិលានទីប្រាំណបៃជីOh
Bye-bye.
7ยะไบยะตรอตินนอสัตนะyou
Yeah.
Amen.